គោដែលខ្ញុំព្យាបាលចាក់បានតែ2ដងម្ដងអន់នេះអាហើមឆ្មាមុខហ្នឹងណាហ្នឹងឥឡូវខ្ញុំសុំគាត់ថតបន្តិចហ្នឹងហើយគោងផើមទៀតអញ្ចឹងអឺពេទ្យខ្លះគាត់ថាចាក់បានពេទ្យខ្លះចាក់អត់បានប៉ុន្តែនេះរៀងកាចបន្តិចដែរហ្នឹងស្គាល់ខ្ញុំហ្នឹងណា លើសុំម្ចាស់គាត់ថតតិចទៅដើររៀងប៉ាល់តិចដែរនោះលេងអីនោះបាទហ្នឹងហើយដឹកចូលវិញប៉ាល់ហើយឥឡូវវាសុំគាត់ថតបន្តិចបង្ហាញទៅផើមផើម3ខែ4ខែមើលពោះនេះ តំពី បាទខ្ញុំចាក់ម្ដងបានធូរហើយដល់ពេលហើយអេដូចចាក់តែម្ដងណោះពេទ្យអឺតែម្ដងឥឡូវដើរផលវិញណាមកពីរដងចង់ផ្លិចដែរហ្នឹងហើយផលវិញណាលេងអីហើយតែម្ដងសោះឥឡូវខ្ញុំទៅមកខានមកនឹងពីរបីថ្ងៃដែរហើយទៅមកថតយកគូរំសាទៀតឲ្យបងប្អូនមើលហ្នឹងហើយបានហ្នឹងចឹងអរគុណច្រើនហ្នឹងហើយផលណាឃើញហើយមិនចេះថាទេណាលេងអីនោះឃើញដើរផលវិញ ខ្ញុំឆែកមើលខ្ញុំបងលោកគ្រូ បាទ